លោកគ្រូដោយសារលោកគ្រូលើកឡើងបន្តទៀតខ្ញុំក៏ចាប់អារម្មណ៍ចំណុចមួយពាក់ព័ន្ធនឹងគ្រឿងសង្វឹកដែរជាទូទៅអ្នកដែលលេងបណ្ដាញសង្គមឲ្យតែគេនិយាយថាថ្ងៃនេះសេតដាក់វីដេអូដាក់ថាតើអាបញ្ហាសេតប្របាក់ចិត្តហ្នឹងដែលជំរុញឲ្យមនុស្សទៅញ៉ាំគ្រឿងសង្វឹកឬមួយក៏យ៉ាងមិនដែរលោកគ្រូអាពាក្យលេងសើចហ្នឹងជាកត្តាជំរុញដែរទៅឬមួយក៏យ៉ាងមិនដែរបើយើងនិយាយថាពាក្យលេងសើចជាកត្តាជំរុញក៏អត់ត្រឹមត្រូវចា៎ពាក្យលេងសើចទាំងអស់ហ្នឹងជាកត្តាជំរុញឲ្យមនុស្សគិតថាអូអាហ្នឹងជាវិធីដោះស្រាយបញ្ហាផ្លូវចិត្តប៉ុន្តែសួរថាគ្រឿងសង្វឹកទាំងអស់ហ្នឹងដោះស្រាយបញ្ហាផ្លូវចិត្តទេអត់ទេតែទេមានតែថែមបន្ទុកទៅលើបញ្ហាផ្លូវចិត្តអញ្ចឹងណាខ្ញុំបកស្រាយឲ្យយល់ចំណុចហ្នឹងឧបមាថាខ្ញុំជួបអតិជនច្រើនគាត់ថាតើតែហូបបានខ្ញុំនិយាយចេញនិយាយចេញអាហ្នឹងមួយមួយទៀតតើតែហូបបានខ្ញុំលែងគិតឃើញណាបានខ្ញុំលែងប្របាក់ចិត្តអញ្ចឹងបានន័យថាបើគាត់កុំឲ្យប្របាក់ចិត្តគាត់សង្វឹង24ម៉ោងបានគាត់អត់ប្របាក់ចិត្តឬមួយក៏យ៉ាងម៉េចចា៎ឃើញណាចា៎អញ្ចឹងគាត់ស្វាងពីសង្វឹងវិញគាត់ប្របាក់ចិត្តក៏អត់គាត់ប្របាក់ចិត្តតែដែរឃើញណាអញ្ចឹងតើដំណោះស្រាយទេមិនមែនជាដំណោះស្រាយចា៎អ្វីជាដំណោះស្រាយសម្រាប់ពួកគាត់ក្នុងការដោះស្រាយបញ្ហាផ្លូវចិត្តមករកអ្នកប្រឹក្សាយោបល់ឬមួយក៏យ៉ាងម៉េចចាស់ខ្ញុំឆ្លើយចំណុចហ្នឹងបន្តខ្ញុំបន្តចំណុចដដែលមកវិញចា៎ផ្ទុយទៅវិញការប្រើប្រាស់គ្រឿងសង្វឹងហ្នឹងទាំងអស់ហ្នឹងនឹងដាក់សម្ពាធផ្នែកផ្លូវចិត្តគាត់លើសដើមចា៎ទី1គាត់មិនមែនត្រឹមតែមានបញ្ហាផ្លូវចិត្តទេគាត់មានបញ្ហារាងកាយទៀតគាត់មានជំងឺផ្នែករាងកាយជំងឺផ្នែកផ្លូវចិត្តមិនទាន់បានធូរស្បើយផងបកកើនជំងឺផ្នែករាងកាយលើសឈាមលើសជាតិខ្លាញ់លើសអាស៊ីតលើសស្ករកើតបញ្ហាថ្លើមចា៎បាទផ្នែកប្រព័ន្ធប្រសាទការប្រើប្រាស់គ្រឿងសង្វឹងច្រើនពេកធ្វើឲ្យប្រព័ន្ធប្រសាទយើងមានបញ្ហារហូតដល់អ្នកខ្លះគេហៅ drug addicted អ្នកដែល alcohol addicted បានន័យថាគាត់នៅក្នុងបរិបទមួយធ្ងន់ធ្ងរខ្លាំងចា៎ឃើញណាបាទអញ្ចឹងអានឹងសិតតែជាផ្នែកមួយដែលធ្វើឲ្យមានបញ្ហាអញ្ចឹងត្រឡប់មកវិញដូចបងសួរថាអញ្ចឹងធ្វើម៉េចតើតងបញ្ហាផ្លូវចិត្តចា៎បាទបើយើងនិយាយត្រឡប់ទៅបញ្ហារាងកាយចា៎បើសិនជាយើងមានជំងឺរាងកាយយើងមិនដែរទៅផឹកវិជ្ជាដើម្បីឲ្យបាត់ជំងឺរាងកាយឯណាចា៎គឺយើងប្រើប្រាស់ថ្នាំដើម្បីព្យាបាលឬមួយក៏បើយើងថែទាំសុខភាពរាងកាយរបស់យើងយើងហាត់កីឡាឯណាបាទសិតតែជាផ្នែកមួយអញ្ចឹងផ្នែកផ្លូវចិត្តដូចគ្នាអប់រំផ្នែករាងកាយរបស់យើងពង្រឹងផ្នែកសុខភាពរាងកាយរបស់យើងព្រោះនៅក្នុងទ្រឹស្ដីសុខភាពបានន័យថាផ្ដោតទៅលើសុខភាពរាងកាយសុខភាពផ្លូវចិត្តវាមានទំនាក់ទំនងគ្នាពង្រឹងសុខភាពរាងកាយមាំមួនសុខភាពផ្លូវចិត្តរបស់យើងនឹងមានភាពប្រសើរចា៎ឃើញណាហេតុអីបានមានភាពប្រសើរនៅពេលដែលយើងសុខភាពរាងកាយយើងមាំមួនយើងគេងបានគេងគ្រប់គ្រាន់គេងអីសុខភាពផ្លូវចិត្តរបស់យើងនឹងទៅតាមនឹងចឹងពង្រឹងផ្នែកសុខភាពរាងកាយរបស់យើងតាមរយៈរបៀបនៃការរស់នៅតាមរយៈរបៀបនៃការហូបចុកតាមរបៀបនៃការថែទាំសុខភាពរាងកាយកីឡាផ្សេងផ្សេងអប់រំផ្នែកផ្លូវចិត្តរបស់យើងចា៎តាមរយៈទ្រឹស្ដីពុទ្ធសាសនាក៏ដោយតាមរយៈទ្រឹស្ដីផ្នែកផ្សេងផ្សេងក៏ដោយដែលផ្ដល់ការអប់រំផ្នែកផ្លូវចិត្តបាទមួយទៀតបានឈានទៅដល់អ្នកឯកទេសបាទបានន័យថាត្រូវរកសេវាពីអ្នកឯកទេសបើសិនជាយើងប្រឈមមុខនឹងបញ្ហាផ្លូវចិត្តក្នុងកម្រិតមួយខ្លាំងចា៎បាទមិនទាន់ដល់ជំងឺផ្នែកផ្លូវចិត្តក៏ដោយប៉ុន្តែយើងនៅពេលដែលយើងទទួលរងសម្ពាធខ្លាំងការ
ទទួលការប្រឹក្សាយោបល់ផ្នែកផ្លូវចិត្តជារឿងមួយដែលសំខាន់ប៉ុន្តែមុននឹងឈានទៅដល់ហ្នឹងគឺរបៀបនៃការរស់នៅរបៀបនៃការថែទាំរបៀបនៃការទំនាក់ទំនងនៅក្នុងសង្គមរបស់យើងបានប្រសើរបញ្ហាផ្លូវចិត្តផងយើងនឹងមានភាពប្រសើរទទួលការយល់ដឹងពីផ្នែកផ្លូវចិត្តរបស់យើងឲ្យបានជ្រៅជ្រះជាផ្នែកមួយល្អឃើញទេបាទសរុបមកគាត់ត្រូវតែមានគំនិតវិជ្ជមាននៅក្នុងខ្លួនទើបធ្វើឲ្យខ្លួនឯងអត់ប្រឈមនឹងជំងឺផ្លូវចិត្តបាទបាទហើយលោកគ្រូហើយសរុបមកវិញដើម្បីដោះស្រាយបញ្ហាផ្លូវចិត្តបានគឺស្ដាប់ធម៌រកអ្នកជំនាញជាជាងយកស្រាជាត្រីមកអឺដូចថាយើងស្ដាប់ធម៌នៅក្នុងបរិបទសង្គមរបស់យើងប៉ុន្តែមិនមែនបានន័យថាមនុស្សគ្រប់គ្នាស្ដាប់ធម៌ទទួលបានទាំងអស់ហេឧទាហរណ៍ថាគាត់ជាខ្មែរអ៊ីស្លាមចា៎បាទគាត់មិនអាចមកស្ដាប់ធម៌ប្រពុតអីទេគាត់អាចស្ដាប់ប៉ុន្តែគាត់ថាគាត់ទទួលបានប៉ុណ្ណាឃើញទេចា៎ប៉ុន្តែចង់និយាយថាការទទួលការអប់រំផ្នែកផ្លូវចិត្តក្នុងកម្រិតណាមួយនៅក្នុងបរិបទសង្គមយើងប្រជាជនខ្មែរយើង 80%ជាអ្នកកាន់ពុទ្ធសាសនាអញ្ចឹងអ្នកកាន់ពុទ្ធសាសនាការដើរតាមធម៌ពុទ្ធសាសនាទ្រឹស្ដីពុទ្ធសាសនាជាផ្នែកមួយនៃការអប់រំបានល្អឃើញទេបាទអ្នកដែលដើរតាមគ្រឹះសាសនាគាត់ទទួលការអប់រំបែបគ្រឹះសាសនាហ្នឹងទៅគាត់ប្រតិបត្តិហ្នឹងទៅខ្ញុំមើលឃើញថាជួយអ្នកដែលជាកាន់ខ្មែរអ៊ីស្លាមដែលគាត់ជាអ្នកកាន់សាសនាអ៊ីស្លាមអីអញ្ចឹងគាត់ទទួលការអប់រំពីសភៅកូរ៉ានឯមួយចំនួននឹងជួយអប់រំផ្នែកផ្លូវចិត្តរបស់គាត់បានល្អដូចគ្នាហើយនឹងកតាផ្សេងផ្សេងផ្សេងរួមចំណែកទៀតឃើញទេចា៎បាទចា៎អរគុណលោកគ្រូអញ្ចឹងបានន័យថាជាសពអាប់ពីទីនមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាប់ពីទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម